ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចានាងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងទស្សនវិជ្ជាការសាងសង់វិមានដ៏ធំរបស់អង្គញាដួងឆាយមិនទាន់ហើយ 100% តែរចនាឡើងស្អាតខ្លាំងណាស់ចាយើងមើលរូបផ្ទះនេះទាំងអស់គ្នាគឺពិតជាស្អាតមែនទែនបើរំលឹកទៅដល់ឈ្មោះអង្គញាដួងឆាយគឺប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់ហើយថាអង្គញាគឺជាមនុស្សដែលមានសន្តានចិត្តល្អតែងតែជួយដល់អ្នកក្រីក្រធ្វើអំពើមនុស្សធម៌នៅក្នុងសង្គមជាច្រើនរហូតធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនពេញចិត្តនិងស្រឡាញ់អង្គញាគ្រប់គ្នានៅក្នុងបណ្ដាញសង្គមធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានឃើញទស្សនវិជ្ជានៅខាងក្រៅផ្ទះរបស់លោកអង្គញាដុំឆាយគឺប្រៀបដូចជាវិមានអញ្ចឹងដោយឡែកបើក្រឡេកមើលទៅទស្សនវិជ្ជាខាងក្នុងវិមានដ៏សែនធំរបស់លោកអង្គញាឃើញថាមិនទាន់ធ្វើរួច 100% នោះទេក៏ប៉ុន្តែឃើញថាការរៀបចំរចនាឡើងពិតជាស្រស់ស្អាតខ្លាំងនិងធំទូលាយគួរឲ្យចង់រស់នៅក្រោយពីបានឃើញទស្សនវិជ្ជាខាងក្នុងធ្វើឲ្យមហាជនជាច្រើនសរសើរដល់លោកអង្គញាគ្រប់គ្នាខណៈពេលដែលលោកមិនសូវបង្អួតរឿងទ្រព្យសម្បត្តិនិងធ្វើខ្លួនបែបសាមញ្ញតែការពិតអង្គញាមានអ្វីៗច្រើនខ្លាំងដូច្នេះចានេះគឺជាទស្សនវិជ្ជាផ្ទះរបស់លោកអង្គញាដួងឆាយធ្វើត្បិតតែមិនទាន់ហើយ 100% ប៉ុន្តែមើលទៅពិតជាស្រស់ស្អាតខ្លាំងមែនទែនមិនថាខាងមុខខាងក្រោយឬក៏ខាងក្នុងទេបងប្អូនគឺស្អាតខ្លាំងមែនទែនគឺធំប្រៀបដូចជាវិមានអញ្ចឹងបងប្អូនគឺចង់រស់នៅមែនទែនចាព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន